បាទសួស្តីបងប្អូនជិតដល់ខ្ញុំក្នុងទីក្រុងព្រៃតកោហូជីមិញអញ្ចឹងធំមែនតើណាបងចាបងប្អូនហ្នឹងបាទសមុទ្របាទធំមែនតើខ្ញុំចូលមកមិញដែរហើយទីក្រុងព្រៃតកោតែបងយើងវាទឹកជ្រៅចឹងវាអាចខ្ញុំធ្វើចូលបានបងចង់ហ្មងថ្ងៃអត់អត់ស្អីទេស៊ូមើលចិត្តបាទធនធំមកទៀតខ្ពស់ផ្កាគីនោះខ្ពស់ផ្កាចង់ខ្ពស់ផ្កាគីនឹងធំមែនតើនេះ